បាទសូមបគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel បា EP Learning ជាទីមេត្រីសូមបាជួយចុចប៊ូតុង Subscribe បាក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាអត្ថបទថ្មីថ្មីក៏ដូចជាក្បួនគុណគូទូទាយដែលខ្ញុំបាទក៏តែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទក៏សូមមកធ្វើការបញ្ជ្រាបជូននៅគឺអត្ថបទមួយដែលមានចំណងជើងថានាគទាំង3ហោះលើមេឃបាទយើងឃើញថាក្នុងខែ18ក្នុងខែ10បើខែ11គឺជាខែ12ស្ដេចហោថារាសីឡើងកប់នៅក្នុងចុងឆ្នាំ2024នេះបាទយើងឃើញថានាគបាទទាំង3គឺត្រូវជាមួយនឹងឆ្នាំរកាត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំចដែលបញ្ចេញនៅបាទគឺរដ្ឋអំណាចបាទខ្លាំងនៅចុងបាទឆ្នាំ2024គឺក្នុងខែ8ខែ10ខែ11ក៏ដូចជាខែ12ផងដែរអញ្ចឹងថាតើមានការបញ្ចេញនៅបាទផលបុណ្យកុសលក៏ដូចជាបាទរាសីឡើងខ្ពស់កប់ពពកកម្រិតណាហេតុដូចម្ដេចបានជាលោកគ្រូបានធ្វើការបកស្រាយបាទជម្រាបជូនដល់ពុកម៉ែបងប្អូននោះបាទដូច្នេះសូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាជាមួយនឹងខ្លឹមសារជាមួយនឹងជើងលេខរបស់លោកគ្រូហៅដូចតទៅបាទយើងឃើញថាចាប់ពីចុងឆ្នាំ2024នេះរហូតទៅដល់គឺឈានជើងចូលដល់ឆ្នាំថ្មីគឺឆ្នាំ2025ខាងមុខនេះយើងឃើញថាគឺជាពេលវេលាដែលបកកំណប់ទ្របបាទគឺត្រូវបើកបារងចាំចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង3នេះដែលមានរាសីគឺឡើងខ្ពស់កប់ពពកមិនតែប៉ុណ្ណោះគឺឈរលើកំពូលនៃបាទគឺលៀបសំណាងពិសេសនោះគឺឃើញថាមានឱកាសផ្លាស់ប្ដូរជីវិតគ្រប់ទីកន្លែងលើពីនេះទៅទៀតអ្នកក៏នឹងអាចមានឱកាសទិញឡានទិញផ្ទះបានសមតាមបំណងជាក់ជាពំខានបាទនេះបើយោងទៅតាមការគុណគូការព្យាករដោយលោកគ្រូហោរាសាស្ត្រចិនកំពូលបាទតែងតែធ្វើការបាទវេកញែកបាទដល់យកឆ្នាំចំនួន12យកមកបាទស្វែងរកបាទគឺជើងលេខស្វែងរកនៅបាទគឺតារាស្វែងរកនៅបាទគឺទំនាយហើយជើងលេខក៏បានបាទធ្វើការបញ្ជាក់ថានាចុងឆ្នាំបាទ2024នេះគឺស្ថិតនៅក្នុងខែ8ស្ថិតនៅក្នុងខែ10ស្ថិតនៅក្នុងខែ11ស្ថិតនៅក្នុងខែ12ជាខែដែលមានរាសីឡើងកប់ពពក
ធ្វើឲ្យលោកអ្នកគឺឈានទៅដល់ចំណុចកំពូលនៃជើងលេខផងដែរបាទអញ្ចឹងនៅពេលនេះដែរលោកគ្រូក៏សូមធ្វើការទំលាយបកស្រាយនៅហេតុផលនៅទំនាយដែលលោកគ្រូបានធ្វើការសង្ខេបបាទគឺបើសង្កត់ធ្ងន់ទៅលើចំណុចសំខាន់សំខាន់យកមកចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាដូចតទៅបាទចំពោះឆ្នាំដែលត្រូវបានបង្ហាញជាលើកដំបូងគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំចបបអាយទៅតាមបាជើងលេខទៅតាមតម្រូវសាទៅតាមបាគឺទំនាយយើងឃើញថាជោគវាសនាហាក់ដូចជាបានលែងសើចច្រើនលើមនុស្សដែលកើតឆ្នាំចជាហេតុធ្វើឲ្យពួកគេតែងតែត្រូវបានគេដាក់ឈ្មោះថាជាឆ្នាំមួយដែលមានជីវិតបាគឺលំបាកលំបិនសឹងថាចង់បោះបាគឺបងចោលម្ដងម្ដងទៅហើយទោះជាយ៉ាងណាក៏ដោយយើងឃើញថារាប់ចាប់ពីគឺចុងឆ្នាំ2024នេះតទៅបាទហើយក៏លោកគ្រូបានបញ្ជាក់នៅក្នុងបាទគឺខែនីមួយនីមួយគឺខែ8ខែ10ខែ11ក៏ដូចជាខែ12និងបន្តរហូតទៅដល់បាទគឺដើមឆ្នាំ2025គឺជាកំពូលនៃកិត្តិនាមនិងលុយកាក់របស់អ្នកដែលកើតនៅក្នុងឆ្នាំបាទចនេះកើនឡើងខ្លាំងណាស់ដែលជួយឲ្យអ្នកដែលកើតឆ្នាំចទទួលបាននៅអវ័យវ័យទាំងអស់ដែលជាកម្មសិទ្ធិរបស់ពួកគេឡើងវិញផងដែរមនុស្សដែលកើតឆ្នាំចគឺជាមនុស្សដែលឆ្លាតវៃគឺជាមនុស្សដែលឧស្សាហ៍ព្យាយាមក៏អាចគឺតបតល់នឹងសម្ពាធបានយ៉ាងល្អផងដែរជាមួយនឹងបាគឺមហិច្ឆតាដ៏អស្ចារ្យនឹងសុបិនចង់ហោះហើរខ្ពស់នឹងទៅកាន់បាគឺតែឆ្ងាយមនុស្សទាំងនេះតែងតែខិតខំជារឿយរឿយជារៀងរាល់ថ្ងៃនៅទីបញ្ចប់បើការខិតខំប្រឹងប្រែងទាំងនេះនឹងទទួលបាននៅរង្វាន់ជាទីគាប់ចិត្តជាក់ជាពំខានយើងឃើញថាពេលវេលាកំណត់ដែលលោកគ្រូបានធ្វើការបញ្ជាក់ច្បាស់ច្បាស់ចំចំដែលលោកអ្នកអាចជឿទុកចិត្តបាននោះគឺនៅក្នុងចុងឆ្នាំ2024នេះអ្នកដែលកើតឆ្នាំចត្រូវបានបាទស្ដេចហោធ្វើការបង្ហាញអំពីថាគឺជានាគបាទដែលហោះហើរលើមេឃហើយប្រសិទ្ធពរជ័យហើយរាសីគឺខ្ពស់នៅក្នុងខែ8ខែ10ខែ11និងខែ12នេះពិសេសនោះគឺនឹងមានភាពរីកចម្រើនទាំងក្នុងកិច្ចការងារថែមទាំងមានសំណាងដល់កំពូលលុយកាក់ក៏ហូរចូលមកបាគឺក្រាន់បាក៏ក្រឹកក៏ក្រែងជាងនេះទៅទៀតបាទអ្នកដែលកើតឆ្នាំចក៏ជាមនុស្សមានចិត្តសន្តោសប្រណីចេះជួយអ្នកដទៃច្រើនតែជួបបំមនុស្សថ្លៃថ្នូរខ្ពង់ខ្ពស់ច្រើនក្នុងជីវិតកំឡុងពេលនេះមនុស្សថ្លៃថ្នូរនឹងលេចមុខមកបាជួយអ្នកឲ្យរីកចម្រើនកាន់តែខ្លាំងឡើងខ្លាំងឡើងអាជីពរបស់អ្នកត្រូវបានបង្រួមបាទបង្រួបបង្រួមបន្តិចម្ដងបន្តិចម្ដងដំណ័យរបស់អ្នកក៏កាន់តែ
មានស្ថិរភាពហើយបាទគឺទ្រព្យសម្បត្តិរបស់អ្នកក៏កើនឡើងទៅតាមនោះផងដែរមិនយូរមិនឆាប់អ្នកដែលកើតឆ្នាំចនឹងអាចទិញផ្ទះនឹងអាចទិញវត្ថុដែលខ្លួនបាទគឺស្រឡាញ់ពេញចិត្តហើយក៏មានការប៉ងប្រាថ្នាជាយូរណាស់មកហើយពិសេសនោះឃើញថាទ្រព្យសម្បត្តិដ៏ច្រើនសន្ធឹកសន្ធាប់បាទនឹងคล้ายទៅជារបស់អ្នកបាទយ៉ាងពិតប្រាកដក្នុងពេលអនាគតនេះបាទយើងឃើញថាកំពូលបាទឆ្នាំដែលបាទពិសេសក្នុងចុងឆ្នាំ2024នេះគឺត្រូវទៅលើលោកអ្នកដែលកើតឆ្នាំចនេះផងដែរបាទដូច្នេះហើយសូមឆ្នាំចទាំងអស់គ្នាចូលរួមកមិនពាក្យសាធុសាធុឬក៏ធ្វើការបួងសួងឬក៏ធ្វើការទទួលយកនៅជើងលេខដែលស្ដេចហោបានធ្វើការបាគុនគូទូទាយបកស្រាយនៅទំនាយទាំងអស់នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តបង្ហាញនៅបាទឃើញថានាគបាទមួយទៀតដែលហោះលើមេឃបាទហើយបញ្ចេញនៅបុណ្យបារមីបញ្ចេញនៅបាទគឺកម្លាំងនាគខែបាទគឺ8ខែ10ខែ11និងខែ12ដែលស្ដេចហោបានអះអាងថាគឺមានរាសីឡើងកប់ពពកនៅក្នុងចុងឆ្នាំ2024នេះបាទសម្រាប់ឆ្នាំនោះគឺត្រូវជាមួយនឹងបាឆ្នាំម្សាញ់នាគហោះបាទដែលតំណាងដល់ឆ្នាំម្សាញ់យើងឃើញថាក្នុងពេលថ្មីថ្មីនេះជោគវាសនារបស់អ្នកដែលកើតឆ្នាំម្សាញ់ហាក់ដូចជាស្ថិតនៅក្រោមការក្តោបក្តាប់នៃរឿងអាក្រក់អាក្រក់ដែលបណ្ដាលឲ្យអ្នកខិតខំប្រឹងប្រែងយ៉ាងខ្លាំងដោយមិនទទួលលទ្ធផលដែលចង់បាននោះឡើយទោះជាយ៉ាងណារាប់ចាប់ពីចុងឆ្នាំ2024នេះបាទគឺក្នុងខែ8គឺក្នុងខែ10ខែ11និងខែ12នៅពេលដែលបាក់ក្លៀងទ្របត្រូវបានបើកឡើងអ្នកដែលកើតឆ្នាំម្សាញ់នឹងឈានដល់ចំណុចកំពូលនៃមហាសំណាងឃើញថាឱកាសផ្លាស់ប្ដូរជីវិតរបស់លោកអ្នកដែលកើតឆ្នាំបាក់ម្សាញ់នេះគឺគ្រប់ទីកន្លែងពិសេសនោះជាមនុស្សដែលមានភាពបាឆ្លាតវៃនិងពេញនិយមអ្នកដែលកើតឆ្នាំម្សាញ់ងាយនឹងបាឆក់យកឱកាសបង្កើតលាភសំណាងបាញ់បាទគឺបញ្ជាក់ចំហក្នុងអាជីពនិងសំណាងណាបាទក្នុងពេលបាទខាងមុខនេះបាទគឺក្នុងពេលបាទចុងឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំម្សាញ់ត្រូវបានបាទស្ដេចហោបានធានាអះអាងនៅជើងលេខថាគឺជាស្ដេចឆ្នាំដែលហោះហើរលើមេឃហើយមានការផ្លាស់ប្ដូរវិជ្ជមានជាច្រើនលើគ្រប់វិស័យជាពិសេសគឺបញ្ហាលុយកាក់ដោយឡែកចំពោះឱកាសអាជីវកម្មនិងការវិនិយោគដ៏អស្ចារ្យបានមកដល់ហើយសូមបាក្លាហានក្នុងការផ្លាស់ប្ដូរដើម្បីទទួលបាននៅប្រាក់បាគឺពាន់លៀននៅក្នុងហោប៉ៅរបស់អ្នកសម្រាប់អ្នកជំនួញដែលកើតនៅក្នុងឆ្នាំម្សាញ់នេះនឹងជួបអតិថិជនធំធំជាច្រើននិង
បាទគឺចុះកិច្ចសន្យាសំខាន់សំខាន់ដែលជាបាទគឺចំណុចសំខាន់ដែលជាប្រភពនៃទ្រព្យប្រភពនៃចំណូលរបស់លោកអ្នកផងដែរបុគ្គលិកដែលទទួលបាននៅប្រាក់វិវត្តក៏នឹងងាយស្រួលក្នុងការដំឡើងនៅឋានៈដំឡើងនៅតួនាទីនិងទទួលបាននៅការដំឡើងប្រាក់ខែថែមទៀតផងជាពិសេសអ្នកដែលកំពុងបាទចាប់ផ្ដើមអាជីពជាជីវកម្មឬក៏ចង់ពង្រីកអាជីវកម្មរបស់ខ្លួននឹងមានឱកាសអភិវឌ្ឍដ៏ល្អល្អជាច្រើនស្វែងរកនៅឱកាសមាសដើម្បីយកជីវិតរបស់ពួកគេទៅកាន់កម្រិតថ្មីមួយទៀតបាទយើងឃើញថាបើភាពអស្ចារ្យបាទយើងឃើញថារាសីគឺឡើងខ្លាំងណាស់នាចុងឆ្នាំ2024នេះបើយោងទៅតាមការបកស្រាយទៅតាមហេតុផលទៅតាមទំនាយរបស់ស្ដេចហោបាទអញ្ចឹងហើយសង្ឃឹមថាឆ្នាំម្សាញ់កុំនៅអល់អែសូមធ្វើការខមមិនពាក្យសាធុសាធុដើម្បីទទួលដើម្បីស្វាគមន៍ដើម្បីឲ្យជើងលេខនេះកាន់តែឆុតកាន់តែពិសេសហើយលោកអ្នកនឹងកាន់តែល្អប្រសើរក្នុងជីវិតសម្រាប់ចុងឆ្នាំ2024នេះទាំងអស់គ្នាបាទនៅពេលនេះដែរលោកគ្រូក៏សូមធ្វើការបន្តបង្ហាញនៅបាទឆ្នាំបកកំណត់ជាបន្តទៅទៀតបាទដែលលោកគ្រូបានឲ្យរហស្សនាមថានាគឆ្នាំរកាបាទដែលហោះហើរលើមេឃហើយបញ្ចេញធម្មពលបញ្ចេញឫទ្ធិអំណាចនៅក្នុងខែ8ខែ10ខែ11និងខែ12ដែលស្ដេចហោថារាសីឡើងកប់ពពកនេះចុងឆ្នាំនេះបាទដោយសារតែជើងលេខបានបញ្ជាក់ហើយទំនាយទាយចំចំច្បាស់ច្បាស់អំពីឆ្នាំរកាពេលបាទគឺរយៈពេលកន្លងមកនេះអ្នកដែលកើតឆ្នាំរកាកំពុងតែប្រឈមមុខនឹងបាទគឺជោគបាទវាសនានៃការលំបាកបាទគឺច្រើនកន្លងមកហើយថ្មីត្បិតតែមានភាពឆ្លាតវៃថ្មីត្បិតតែមានការប៉ិនប្រសប់ក៏ដោយដោយសារតែមិនមានឱកាសត្រឹមត្រូវដូច្នេះហើយអ្នកដែលកើតឆ្នាំរកានៅតែជួបប្រទះនឹងការបរាជ័យជាច្រើនឆោមមាសទី1នៃឆ្នាំ2024នេះនឹងនៅតែជាពេលវេលាដែលឆ្នាំសត្វបាទគឺមាន់នេះគឺអាចនឹងជួបនៅបញ្ហាខ្លះខ្លះទោះជាយ៉ាងណាក៏ដោយក្រោយពេលដែលឈានជើងចូលដល់ចុងឆ្នាំ2024នេះតែម្ដងបាទឃើញថាសំណាងក៏ចាប់ផ្ដើមរះឡើងឡើងផ្លូវទៅរកលុយរបស់អ្នកនឹងកាន់តែរលូនងាយងាយស្រួលស្រួលហើយក៏សម្បូរទៅដោយបាទគឺឱកាសក៏ដូចជាសម្បូរទៅដោយលុយកាក់ហូរចូលទៅទៀតបាទរាសីរបស់លោកអ្នកដែលកើតនៅក្នុងបាឆ្នាំបារូកាឃើញថាហក់ឡើងខ្ពស់ដោយខ្លែងដែលត្រូវជួបជាមួយនឹងខ្យល់មិនថាអ្នកប្រកបរបររកស៊ីឬក៏ធ្វើការជាប្រាក់ខែនោះទេអ្នកនឹងមានឱកាសរកលុយបានលឿនលឿនធំធំក្នុងការប្រឈមបាទទាំងនេះលោកអ្នកដែលកើតឆ្នាំរកានឹងស្ងប់ស្ងាត់
បាទហើយបាទគឺស្ទាត់ជំនាញក្នុងការទទួលនៅឱកាសចាប់យកវាយ៉ាងរហ័សហើយពេលខ្លះហ៊ានប្រថុយដើម្បីសម្រេចគោលដៅធំធំទៅទៀតយើងឃើញថារយៈពេលចុងឆ្នាំ2024នេះនឹងបាទគឺនៅឆ្នាំ2025បន្តទៅទៀតលោកអ្នកដែលកើតឆ្នាំបាទគឺរកានីខ្លាយទៅជាយុគកមាសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំរកាបើកឱកាសផ្លាស់ប្ដូរជីវិតនិងបាទគ្រប់គ្រងជោគវាសនារបស់ខ្លួនបាទក្នុងពេលបាទខាងមុខនេះឬក៏ក្នុងពេលឆាប់ៗនេះផងដែរបាទអញ្ចឹងហើយសម្រាប់ម្ចាស់ឆ្នាំកំណើតល្អទាំង3បាទគឺឆ្នាំចរម្សាញ់រកាសូមធ្វើការទទួលដោយខមមិនពាក្យសាធុសាធុដើម្បីឲ្យជើងលេខកាន់តែឆុតកាន់តែពិសេសកាន់តែល្អសង្ឃឹមថាឆ្នាំរកាបាទគឺបាទស្វាគមន៍ជាមួយនឹងជើងលេខហើយក៏សូមធ្វើការបួងសួងរាល់ការប៉ងប្រាថ្នាទាំងអស់បាទដើម្បីឲ្យបាទគឺសមដោយបំណងផងដែរបាទសម្រាប់ការបញ្ជ្រាបជូននៅបាទគឺអត្ថបទដែលមានចំណងជើងថានាគទាំង3ហោះលើមេឃបញ្ចេញធម្មពលបញ្ចេញនៅបាទគឺរទ្ធិអំណាចនាចុងឆ្នាំ2024គឺខែ8ខែ10ខែ11និងខែ12ដែលស្ដេចហោបានអះអាងថាមានរាសីឡើងកប់ពពកបាទគឺត្រូវបានបញ្ចប់បាទអញ្ចឹងសង្ឃឹមថាពុកម៉ាងបងប្អូនដែលនិយមតាមដានទស្សនានៅ Channel បាទ EP Learning នោះក៏សូមជួយចុចប៊ូតុងគឺ Subscribe Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីក៏ដូចជាក្បួនគុណគូទូទាយតែយើងខ្ញុំតែងតែស្វែងរកដើម្បីយកមកបង្ហាញចែកជូនដល់ពុកម៉ាងបងប្អូនជាចំណេះដឹងជាការបាទគឺបញ្ជាក់អំពីជើងលេខល្អល្អដើម្បីឲ្យលោកអ្នកបានត្រៀមខ្លួនត្រៀមកាយយ៉ាទទួលយកជើងលេខទាំងអស់គ្នាផងដែរបាទអញ្ចឹងពីខ្ញុំបាទ EP Learning ក៏សូមអរគុណនិងសូមជ្រាបលាយើងនៅវេលាមកជួបគ្នានៅអត្តបលល្អល្អក្រោយក្រោយទៀតបាទសូមអរគុណ